តំបន់6កន្លែងដាស់ការរំភេតឲ្យកាន់តែមានភាពស្រាប់ស្រាលបំផុតរំភេតដែលពោពេញទៅដោយសេចក្តីសុខដល់កំពូលអាស្រ័យលើបច្ចេកទេសនិងការគ្រប់គ្រងអារម្មណ៍ក្នុងនោះការបបោអង្អែលកន្លែងដែលស្រាប់ស្រាលខ្ញួយអារម្មណ៍ជារឿងសំខាន់មួយចុះត្រង់ណាខ្លះជាតំបន់ស្រាប់ស្រាលរបស់ដីគូយើងខ្ញុំនឹងបង្ហាញតំបន់ទី 1 កញ្ចឹងកជាកន្លែងតំបន់មួយបណ្ដុំដោយសរសៃប្រសាទជាច្រើនហេតុនេះហើយសម្បីតែពេលស្ទាបឬផ្លុំដង្ហើមដាក់ត្រូវកតែបន្តិចក៏អាចធ្វើឲ្យដៃគូយើងមិនថាប្រុសមិនថាស្រីមានអារម្មណ៍ញាប់ញ័របានដែរដូចនេះគូចេះប្រើតិចនិចយកដៃស្ទាបឬមាត់ថើបថ្នមថ្នមបោកជាមួយដង្ហើមក្តៅអ៊ុនអ៊ុន នឹងអាចដាស់អារម្មណ៍ផ្លូវភេទដៃគូយើងកាន់តែស្រាប់ស្រាលថែមទៀតផងតំបន់ស្រាប់ស្រាលទី 2ត្រជាក់នៅពេលយើងថើបថ្នមថ្នមនៅតំបន់ត្រជាក់ដៃគូយើងនឹងកាន់តែមានអារម្មណ៍ស្រាប់ស្រាលខ្លាំងគ្រាន់តែសម្លេងសឹបថ្នមថ្នមក្បែរត្រជាក់ក៏អាចជួយដាស់អារម្មណ៍ឲ្យស្រីស្រើបបានដែរហើយប្រើអណ្ដាតក្រលីសថ្នមថ្នមទៀតដៃគូយើងច្បាស់ជាទ្រមលែងបានមិនខាន ដោយដំបូងត្រូវចាប់ផ្ដើមនិយាយបែបសិចស៊ីខ្សឹបដាក់ត្រជាជាមុនសិនសឹមចាប់ផ្ដើមប្រើអណ្ដាតវាលុកតំបន់ស្រាប់ស្រាលទី 3គឺអណ្ដាតការថើបមាត់ទល់នឹងមាត់បែបស៊ីជម្រៅអាចដាស់អារម្មណ៍ដៃគូបានប៉ុន្តែអ្នកខ្លះមិនសូវជាចេះតិចនិចប៉ុណ្ណោះអ្វីត្រូវធ្វើគឺប្រើអណ្ដាតក្នុងកាយវិការនិងមានចង្វាក់ត្រឹមត្រូវបន្ទាប់មកបលរកគ្នា ជាតិតិចនិចដាស់អារម្មណ៍ផ្លូវភេទឲ្យពុះគ្រប់គ្រងខ្លាំងបំផុតតំបន់សម្រាប់ទី 4បបោមាត់មិនចាំបាច់ត្រូវចាប់ផ្ដើមថើបបែបស៊ីជម្រៅភ្លាមៗមុនពេលរំភេតក៏បានយើងអាចចាប់ផ្ដើមដោយប្រើថើបបបោមាត់ខាងស្រីដែលជាកន្លែងប្រមូលផ្ដុំសរសៃប្រសាទរົບរយពាន់ដើម្បីភ្ជួយអារម្មណ៍ឲ្យកាន់តែប្រសើរការភ្ជួយនេះអាចជួយផ្ដល់ភាពស្រាប់ស្រាលដល់ពេញដងខ្លួនតែម្ដង ហើយដើម្បីជួយឲ្យដៃគូខាងស្រីមានអារម្មណ៍តាមរយៈភ្ញួយបបោមាត់ក្រៅថើបយើងនឹងអាចប្រើអណ្ដាតថ្មិញម្រាមដៃដើម្បីប្រើប្រាស់អារម្មណ៍ដៃគូបានដូចគ្នាតំបន់សម្រាប់ទី 5 ចុងសុដនចុងសុដនជាកន្លែងប្រុសៗទាំងអស់សុទ្ធតែដឹងថាអាចធ្វើឲ្យស្រីស្រីស្រាប់ស្រាលខ្លាំងពេញដងខ្លួនបានប៉ុន្តែមិនចំពោះតែស្រីស្រីប៉ុណ្ណោះទេចុងសុដនប្រុសៗ ក៏អាចធ្វើឲ្យដៃគូទៀងប្រុសទាំងស្រីស្រាប់ស្រាលដូចគ្នាយ៉ាងណាមិញតិចតិចនេះគេតែប្រើសម្ដៅប្រុសៗជាទូអង្គជួយអារម្មណ៍ច្រើនជាងអាចយកដៃក្រសោបសុដនឲ្យពេញហើយប្រើដៃម្ខាងទៀតបបោះអង្អែលស្បែកជុំវិញសុដនថ្នមៗនោះនឹងធ្វើឲ្យដងខ្លួនស្រីចាប់ដើររំភួយបន្តិចម្ដងបន្តិចម្ដងបន្ទាប់មកក៏ចាប់ផ្ដើមដោតលើចុងសុដនអាចប្រើអណ្ដាតមករលីស នឹងប៉ះថ្មិញខំតិចតិចប៉ុន្តែក៏ត្រូវសង្កេតអារម្មណ៍ខាងស្រីផងដែរដើម្បីដឹងបានថាតិចនិចនេះមានប្រសិទ្ធភាពឬអត់ព្រោះពេលខ្លះស្រីស្រីក៏មិនពេញចិត្តការប៉ះពាល់ខ្លាំងលើសុដន់ដូចគ្នាដែរតំបន់សម្រាប់ទី 6 ផ្លូវខាងក្នុងមុនពេលរំភេតយើងអាចនឹងស្ដាយក្រោយបើភ្លេចភ្ញួយនៅពេលតំបន់ពិសេសមួយនេះ វិធីភ្ជួយតំបន់ផ្លូវខាងក្នុងគឺគ្រាន់តែយកដៃឬអណ្ដាតទៅប៉ះថ្នមៗជាការស្រេច។ដោយសារភ្ជួយនេះអាចជួយដល់ចរន្តឈាមរត់ទៅកាន់ប្រដាប់ភេទបានកាន់តែល្អមិនថាប្រុសនិងស្រីនោះទេ។